បាទសួស្តីពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនប្រហែលជាធ្លាប់ស្គាល់ហើយផ្លែអំពាក់បាទអំពាក់ព្រៃដុះនៅតាមព្រៃព្រឹក្សាលតាវัวណាហើយនេះគឺផ្លែច្រើនមែនតែនបាទណាស់ឡើងស្កាក់ពេញដើមតែម្ដងបាទពាក់នេះវាមានអត្ថប្រយោជន៍ច្រើនដែរបើផ្លែគេហៅចាស់ល្មមណាណាជ្រុកជ្រុកណាអានឹងគឺយើងហូបបានរសជាតិវាចត់ចត់បាទជ្រុកជ្រុកឆ្ងាញ់បាទនេះផ្លែច្រើនមែនតែនហើយបើអឺអាចថានេះវាណាដើមខ្ចីដើមខ្ចីយើងអាចសកសបកចាស់ចេញយើងយកបដូលវាបាទកពូលវាហ្នឹងអាចស្លជាកកោស្លប្រហើយបានដើមមកអែមតែម្ដងបាទហើយដោយឡែកដើមចាស់យើងអាចធ្វើបគីធ្វើជើធ្វើល្អីកញ្ច្រែងដបដាដាក់អេវ៉ាអេវ៉ាន់អីបានអែមនេះអូផ្លែពេញនឹងបងប្អូនអើយច្រើនណាស់បាទពាក់ព្រៃយើងនេះច្រើនណាស់នេះពោតមកកពោតនោះផ្លែពេញដើមតែម្ដងនេះបាទមើលតើមិនចេះខ្វះទេបាទនោះអូឡកោលកោលហ្មងថតនេះទៅណាស្កាក់បងប្អូនហើយណាស្កាក់ស្កុញតែម្ដងបាទច្រើនណាស់បាទប៉ុណ្ណេះកំពុងតែចត់ជ្រប់ជ្រប់ឆ្ងាញ់ហើយហូបទៅមិនខុសទេនេះកន្លែងមកនេះក៏ឃើញដែរបាទដោះតាមព្រីពិក្សាយើនេះបាទណាស់ឡើងមកកណោកោទឹកបាទច្រើនណាស់បងប្អូនបាទកោលកោលតែម្ដងពងពេញហូបបាទបាទនេះគឺជាផ្លែអំពាក់បាទបងប្អូនបាទសូមអរគុណបាទ